អេក៏បានបង្ហាញវត្តមានជាផ្លូវការហើយជាមួយនឹងការនៅព្រឹត្តិការណ៍ដ៏គួរឲ្យរំភើបសម្រាប់ពិភពលោកទាំងមូលជាមួយនឹង smartphone គួរជាទីមោទនៈរបស់ក្រុមហ៊ុន Samsung Electronics ដែលតែងតែលក់នៅ smartphone 780លានគ្រឿងជារៀងរាល់3ខែម្ដងនោះ bigger thing គឺជាពាក្យគន្លឹះដែលត្រូវបានជ្រើសធ្វើជាសារសម្រាប់ទូរស័ព្ទស៊េរីថ្មីដែលវាខ្លាំងទៅជាប្រធានបទជជែកវិញ្ញាញនឹងការចង់ដឹងចង់ឃើញនៅជុំវិញទូរស័ព្ទ Galaxy Note 8ហើយប្រធានបទនេះគឺជារឿងសាមញ្ញតែមានអនុភាពប្រាប់ពីបច្ចេកវិទ្យាដ៏អស្ចារ្យគ្មានដែនកំណត់ដែលយើងទាំងអស់គ្នាតែងតែគិតថាជាឧបករណ៍ទំនាក់ទំនងចល័តឬទូរស័ព្ទដៃលោកសឿងហូឆយនាយកគ្រប់គ្រងក្រុមហ៊ុន Thai Samsung Electronics ប្រចាំនៅប្រទេសកម្ពុជាបានមានប្រសាសន៍នៅក្នុងព្រឹត្តិការណ៍នោះថាលោកមានចំនួនទុកចិត្តថា Samsung Galaxy Note 8នឹងធ្វើឲ្យទីផ្សារ smartphone របស់ប្រទេសកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សជាមួយនឹងការរចនាម៉ូដនិងបច្ចេកវិទ្យាដ៏អស្ចារ្យចុងក្រោយបង្អស់រួមបញ្ចូលគ្នាវាប្រកាសជានឹងទទួលបាននូវប្រជាប្រិយភាពនិងការកោតសរសើរពីសំណាក់អ្នកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជា Note 8ក៏ជា smartphone ដែលអាចដាក់ SIM បានពីរផងដែរនិងមាន4ពណ៌ដ៏ស្រស់ស្អាតសម្រាប់ជ្រើសរើសគឺមានពណ៌ខ្មៅពណ៌មាសពណ៌ខៀវនិងពណ៌ប្រភេទ Bright Sky ដោយមានភ្ជាប់ជាមួយនឹង Big S Pen ដែលមានពណ៌ដូចគ្នាទៅនឹងរាងកាយរបស់វាមានត្រូវបានរំពឹងថានឹងចេញលក់នៅទូទាំងពិភពលោកនៅពាក់កណ្ដាលខែកញ្ញាជាមួយនឹងការផ្ដល់ជូនជាពិសេសពីក្រុមហ៊ុន Samsung ដូច្នេះបើសិនលោកអ្នកមានចំណាប់អារម្មណ៍សូមរង់ចាំព័ត៌មានបន្ថែមអំពីការមកដល់នៅទូរស័ព្ទដៃចំនួនថ្មីនេះនាពេលក្រោយទៀតព្រមទាំងទស្សនិកជនជាទី